ចូលមើលវីដេអូខ្លួនឯងខ្ញុំឃើញរូបអាលីនកន្លែងនេះបងប្អូនហើយខ្ញុំចង់ភ្ញាក់បងប្អូនសក់ក្បាលអញ្ចឹងថ្មីអញ្ចឹងភ្នែកធំធំអញ្ចឹងឥឡូវបងប្អូនជួយ comment ម្នាក់មួយមើលថាមុខស្តៀងណាគេអូន comment ត្រូវចិត្តខ្ញុំខ្ញុំជូនបងប្អូន50ដុល្លារមើលដល់ចប់ share តែមួយទៅបាទខ្ញុំនិយាយមិនដូចសាហាវបងបើសិនជាគេយកទៅថតរឿងខ្មោចចុះបងប្អូនចាសាំហ្មងខ្ញុំនិយាយមានធ្លាប់ចាប់បលីនតែរឿងខ្មោចម្ដងឯតាបងប្អូនចាគឺថាដូចសាហាវហ្មងដូចធម្មតាណាបងប្អូននេះខ្ញុំមានវីដេអូចាវីដេអូហ្នឹងគឺយូរហើយបងប្អូនប្រហែលជាឃើញហើយនេះខ្ញុំនិយាយមែនដូចសាហាវហ្មងដូចមកខ្ញុំឯងងុំទឹកមុខចាផ្សែងយើងលេងភ្លើងចេះទៀតចាថតរឿងខ្មោចបានឥឡូវបងប្អូន comment មកថាតើមុខគាត់តែងអញ្ចឹងទៅចាមុខដូចតែគេទូខ្មោចតែគេបងប្អូនទាយឲ្យត្រូវមកណៃឲ្យ BBUV ម្នាក់មកឈុតឲ្យឲ្យ keychain មកឈុតមកឈុតទៀតតអគ្នាចាព្រោះខ្ញុំចូលចិត្តយកមកតែងថតបារាណខ្មែរយើងខ្លាំងមែនតើហាសម័យក៏ខ្ញុំចូលចិត្តដែរបងប្អូនប៉ុន្តែខ្ញុំចូលចិត្តឲ្យគាត់តែងខ្លួនរបៀបចេះជំនាន់មុនមើលទៅស្អាតបងក៏ថ្មីខ្មៅបងប្អូនកាលពីមុនបងប្អូនហើយមិនបានចេះតុកតែងខ្លួនជីបជប់ចេះទេនិយាយទៅមនុស្សអៀនខ្មោហ្នឹងបានដៃគូបងប្អូនខ្ញុំនៅចិត្តចេះទៀតគេថាគេរៀងមានដៃគូថតចឹងទៅគេថារៀងលះទីទៅបងប្អូនខ្ញុំមកមានជំនាញអីខ្ញុំតែងតែប្រហាត់បរិញ្ញាអ្នកក្បែរខ្លួនខ្ញុំឲ្យគាត់មានជំនាញឲ្យគាត់មានដងដូចសងៃអញ្ចឹងខ្ញុំបកកែថតវីដេអូរកស៊ីលក់អនឡាញបងប្អូនចាជំនាញមួយនេះមានប្រហែលក៏ទិញអត់បានដែរអញ្ចឹងសូម្បីតែបងប្អូនធ្វើការមួយខ្ញុំឬក៏បងប្អូនបង្កើតខ្ញុំអីចាគឺខ្ញុំណែនាំឲ្យរកស៊ីអីអញ្ចឹងហើយគឺពួកគាត់ដងហ្មងព្រៀនតែមួយផ្លែតគឺចេះហ្មងតែលីនអញ្ចឹងគាត់ឆាប់ចាប់បានគាត់ឃើញខ្ញុំថតវីដេអូប្រមូលផលិតផលមួយណាក៏ដោយពេលខ្ញុំថតចប់គឺខ្ញុំតែងតែ review ឲ្យបងប្អូនខ្ញុំជិះថតវិញខ្ញុំបងប្អូនខ្ញុំចាប់ថតតាំងសហសម័យតាំងបារាំងគឺថតសមហ្មងហើយភ្លេចប្រាប់បងប្អូនសម្រាប់ cleansing foam របស់យើងមក10តម្លៃក្រោម10ដុល្លារចំណុះ150សម្រាប់អានេះគឺថា season 3ចុងក្រោយហ្មងបងប្អូនតាគ្នាទិញមក10ប្រាប់ថា brand សៃណៃ foam អញ្ចឹងទៅមានបងបងគាត់មានលក់ឯងកន្លែងនេះណៃចង់សួរបងប្អូនតិចមើលពេលដែលខ្ញុំសម្រាប់កូនហើយខ្ញុំចង់ថតឬបែបបារាណខ្មែរឲ្យអាលីនតែងតួខ្មោចចេះបងប្អូនតាគ្នា support ឲ្យខ្ញុំចេញរឿងបែបហ្នឹងអុយសំណាបងប្អូនចាទឹកមុខការលេងអីគឺ good ខ្លាំងមែនតើហ្មងសំមុខគាត់កាច់ចេះទៀតបងប្អូនហើយគឺថាលេងខ្មោចសំហ្មងបងប្អូនចង់ឲ្យសណៃរៀបចំសម្ដែងលេងរឿងបែបហ្នឹង comment ឲ្យណែម្នាក់មួយផងណាចេញឲ្យមើលតែមិននិយាយអីទេណាកន្លែងនេះបងប្អូនតិចថាណៃទៅប្រាប់ថាលីងណាថតវីដេអូគឺអត់ទេដូចខ្ញុំប្រាប់បងប្អូននៅក្បាលវីដេអូដំបូងហើយយើងបកាយអីបងប្អូននៅចិត្តយើងគឺគាត់បកាយឲ្យដូចយើងអញ្ចឹងដូចឥឡូវនេះចឹងគេលុបមុខគេអីហើយបងប្អូនគេដឹងថាគ្រឿង make up នៅលើមុខរបស់គេរៀងយូរថ្ងៃនេះគេលុបមុខហើយគេប្រើជាមួយនឹងម៉ាស់បានខ្ញុំប្រាប់បងប្អូនណាមនុស្សស្រីយើងចង់ស្អាតស្អាតបានត្រឹមតែ10នាទី20នាទីគេដល់ឲ្យតែយើងឆ្លៀតពេលចឹងឲ្យតែពេលមុនថតឬក៏ថតកម្មវិធីគេដល់បងប្អូនគេឆ្លៀតបិទជាមួយនឹង mask gel collagen នេះហើយ mask gel collagen ហ្នឹងបងប្អូនដឹងស្រាប់ពេលដែលយើងបិទមុន make up គឺថាញាក់ហ្មងសាច់មុខបកមកឡងឲ្យលងផលគឺវាផ្ដល់សំណើមផ្ដល់ជាតិទឹកឲ្យយើងគ្រប់គ្រាន់នេះខែនេះខែក្តៅទៀតបងប្អូនទាំងអស់គ្នាផាត់មុខអត់សូវចូលអីបងប្អូនទិញតាមម៉ាស់ពីរប្រភេទមិនថា VIP មិនថា mask gel collagen បងប្អូនទិញតែពីរប្រអប់សាច់យកទៅបិទសិនគឺណៃតានីឲ្យហ្មង quality ផលិតផលចេញមកគឺថាស័ក្តិសមមួយនឹងតម្លៃហ្មងបងប្អូនបើផលិតផលអត់ល្អមែនខ្ញុំចូលមកឲ្យចេញទៅវិញអស់រាប់ពាន់កេះខ្ញុំចង់និយាយចឹងគឺខ្ញុំលក់ដាច់ខ្លាំងណាស់ម៉ាស់ចេះទាំងម៉ាស់ VIP បើនិយាយពីម៉ាស់ VIP បាត់រោបាត់មុនឲ្យបាត់ស្នាមផ្ដល់សំណើមទៅលើស្បែកមុខបងប្អូនអញ្ចឹងបងប្អូនចង់បែកដល់ទិញបានណាបាច់តែថាអាលីនេះសំបីបងបងប្អូនប្អូនដែលគាត់ចង់ចូលធ្វើការមួយបងទាំងអស់គ្នាផលផលិតផលអីទាំងអស់គ្នាថតផលនៅក្នុង TikTok ថែឈ្មោះបងបងរើសអ្នក promote ដែលកាត់ចេញពីអ្នកប្រើឲ្យអត់ល្បីច្រើនមែនទេពេលនេះបើសិនចង់ចូលធ្វើការមួយបងចាំមានអនាគតល្អដូចអាលីនគឺថាខំប្រឹងធ្វើវីដេអូណៃផលផលិតផលរបស់បងពិតពិតអាហ្នឹងគឺបងយកលឿនអាលីននេះចឹងបងប្អូនគឺគាត់ចំណាប់ណាឲ្យតែថាមានស្តុកចូលឲ្យមុខរបស់គាត់រលោងព្រិលនោះគឺគាត់ប្រើជាមួយនឹង Mojo VIP និយាយទៅ Mojo VIP បងប្អូនដឹងឯទីសាគឺថាល្បីកម្រិតណាមានទូរស័ព្ទចេះលេង TikTok អនឡាញផលិតផលបងត្រូវថតផលពើមាសព្រវ៉ាន់បងបងផ្ទុះទីសាលក់ដាច់ខ្លាំងណាស់ថាអីណាបើផលិតផលអត់ល្អមិនមែនចូលមករាប់ពាន់កេះមួយខែមួយខែលក់ឲ្យដោយសារតែអតិជនមុនគាត់ដឹងមុខមុនមុខអាចហុយមិនគឺគាត់ផលត្រូវទាំងបងប្អូនមើលតា comment មើលតា feedback ឲ្យខ្ញុំមើលដឹងហើយចារូបផលិតផលសំខាន់ឥឡូវនេះគឺចូលមកចូលសេរីចាស់ដែលបងប្អូនតាក់គ្នាស្រឡាញ់សាច់លេពណ៌កាប់ស្តាំងក៏ចូលដែរឥឡូវនេះមិនបាច់ភ័យទេរកអីក៏មានអាបាត់មុនអាបាត់ចំអាបាច់រួយលេការពីកម្ដៅថ្ងៃបងបងនេះដែលគាត់មានបញ្ហាមុខរោមុខស្អាប់ឡើងមុនកប់ក្បាលខ្មៅច្រើនដោយសារតែប្រើ UV BB ខុសហ៎ឥឡូវណៃក្រុមហ៊ុនម៉ូចូលរបស់យើងក៏នាំចូលជាមួយនឹង BB UV ដែរចាគឺថាចូលមករាប់ពាន់កេះលក់អស់មើលតាលីនលៀបបងប្អូនដឹងឲ្យគឺថាខ្ញុំលក់ដាច់ណាស់បងបងណាមើលវីដេអូដាច់ចាប់ចង់ប្រើ BB UV ឯងណៃចង់ជូនបងបងម្នាក់មកឈោទេខ្ញុំលក់ដាច់ចា។